ទូលធ្ងន់ទាញតឹងនេះហេតុនៃសេចក្តីទុក្ខមិនទូលក៏ធ្ងន់គឺដាក់ចុះនេះនិរោធសច្ចមិនទាញក៏មិនតឹងគឺលែងឲ្យទៅតាមធម្មតាធម៌ដូច្នោះឯងអប់រំចិត្តដូចមើលថែកូនតូចបើតាមចិត្តកូនចង់ប្រកបជាកូនត្រូវស្លាប់ភ្លាមការថែរក្សាចិត្តខ្លួនឯងដោយសតិគ្រប់គ្រងចិត្តានុបស្សនាសតិប្បដ្ឋានលើខ្នងក្របីក៏មានសេចក្តីសុខដែរព្រោះសុខចិត្តមិនមានអ្វីទៀងទាត់គ្រប់ឈុតឆាកដោយល្ខោនវងធំបទសិក្សាដូចជាត្រីវិស័យជាងអល់ទឹះកុំឲ្យវង្វេងផ្លូវជីវិតថ្មីគឺកែខៃកំហុសត្រូវគិតមុនធ្វើមុននិយាយមនុស្សឬទេវតាពេលណាដែលមានសេចក្តីសុខគឺសុខចិត្តដូច្នេះឥឡូវនេះទោះបីចិត្តអ្វីក៏បានដែរសុខក៏ដោយទុក្ខក៏ដោយស្ងប់ឬរីមាយឲ្យតែប្រកបលក្ខណៈមិនមែនជាអត្តាទូខ្លួននេះគឺសតិប្បដ្ឋានត្រូវបដិបត្តិឲ្យបានខ្លឹមសារនៃជីវិតបើយកចិត្តទុកនឹងស្រីបួសអ្វីបានបើទុកចិត្តក្នុងខ្លួនប្រាណបានមិនខុសស្រីកល្យាណបានផ្ដេកផ្ដិតទុកចិត្តប្រុសពេលមួយនោះភ្ជុះក៏ក្រឹកទឹកនេត្រាត្រូវទុកចិត្តនឹងខ្លួនឯងស្វែងឲ្យយល់គឺបានដល់សមថវិបស្សនាខ្លួនយើងនេះសំខាន់ជាងមនុស្សទេពតាព្រះត្រាស់ថាពឹងអាត្មាសតិប្បដ្ឋាន4ជាមនុស្សល្អកុសលធម៌មិនសូនស្ងាត់ទោះងងឹតក៏រងរួចដូចដួងខែទោះបីក្តៅនៅត្រជាក់ចិត្តលហើយលហើយមិនអ៊ូអែរិតតែល្អធូរវិវេក